សួស្តីបងប្អូនបាទអញ្ចឹងថ្ងៃនេះខ្ញុំចង់មកបង្ហាញបងប្អូនបន្តិចពីភិនភាគកូនជ្រូក96ក្បាលជូនបងប្រុសនៅខាងព្រៃវែងបាទរាប់អានគ្នាអញ្ចឹងដាក់ជូនគាត់ជំហានទី1បន្ទាប់ពីគាត់ចាប់ផ្ដើមចាប់អាសាច់ចេញរបស់គាត់ដូចជា100ប្រមាណក្បាលឥឡូវគាត់ចាប់ផ្ដើមដាក់បន្តអញ្ចឹងគាត់យកទាំងចំណីយកទាំងបាក់សាំងយកទាំងកូនជ្រូកទាំងថ្នាំអីមួយសេតអញ្ចឹងណាបងប្អូនខ្ញុំដាក់តម្លៃជូនគាត់ពិសេស បាទអញ្ចឹងបើសិនជាបងប្អូនចង់បានតម្លៃពិសេសអញ្ចឹងដូចគ្នាបងប្អូនចាប់អារម្មណ៍លើវិស័យចាំជ្រូកបងប្អូនអាចពិភាក្សាជាមួយខ្ញុំបានបើសិនជាស្មោះត្រង់ដូចគ្នាគឺខ្ញុំមានចំណុចល្អច្រើនកញ្ចប់ពិសេសពិសេសច្រើនជូនបងប្អូនសម្រាប់ដែលបងប្អូនចង់ចាប់ផ្ដើមកុំឲ្យបរាជ័យជាមួយនឹងការចាំជ្រូកបងប្អូនបាទអញ្ចឹងអឺវីដេអូនេះមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនចង់បាន ការចិញ្ចឹមមួយដែលច្បាស់លាស់បងប្អូនអាចពិភាក្សាគ្នាបានអញ្ចឹងណាបងប្អូនបាទតម្លៃចំណីខ្ញុំដាក់ក្រោមទីផ្សារចន្លោះពី1 3 15,000ទៅ30,000ក្នុងមួយបីបងប្អូនគឺវាល្អបំផុតហ្មងមកបងប្អូនចាំជ្រូក។